លើកនេះគុណខ្មែរប៉ះជាមួយនឹងគុណជប៉ុនវិញម្ដងមុននឹងចាប់ដើមការប្រកួតក៏សូមថ្លែងនូវគុណដល់ក្រុមហ៊ុន ISI Palm ISI Palm គឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel សម្រាប់ការប្រកួតគូអន្តរជាតិនេះតម្រូវទៅលើលោកអញ្ញាកដាគឺលោកមនសុខុនសូមជូនការប្រកួតគូអន្តរជាតិមិត្តភាពលើប្រភេទទម្ងន់60គីឡូក្រាមបង្គោលក្រហមបច្ចុប្បន្នបတ်ពិសោធន៍នៅលើសេវៀនចំនួន113ដងឈ្នះ91ដងធ្លាប់ផ្ដួលគូសន្លប់52ដងចាញ់18ដងនិងស្មើ4ដងមកពីក្លឹបប្រដាល់បាក់សីស្លាប់ដែកគ្រូបង្ហាត់លោកសួនប៊ុនសូតលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រដាល់គុនខ្មែររាជធានីភ្នំពេញសួនចាន់នីរីឯបង្គោលខៀវបាត់ពិសោធន៍នៅលើសេវៀនចំនួន50ដងឈ្នះ35ដងធ្លាប់ផ្ដួលគូសន្លប់6ដងចាញ់13ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់ពីទៀវគ្រូបង្ហាត់លោកពីទៀវលោកលោកស្រីនៅនេះកញ្ញាក៏សូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីប្រទេសជប៉ុនណាកាមូរ៉ាស៊ីនូស៊ូគីទី2ដែលជាគូមិត្តភាពរវាងកម្ពុជាជប៉ុនបានមកដល់ហើយបង្គោលក្រហមកីឡាករកម្ពុជាសួនចាន់នីបាទអតីតរបស់គាត់ឈ្មោះសោតមុនធីបច្ចុប្បន្ននេះគឺចម្រើនវ័យបាន24ឆ្នាំហើយកម្ពស់ 1.75 ទម្ងន់60គីឡូក្រាមបាត់ពិសោធន៍ក៏មិនតិចបាទដែរគឺ113ដងឈ្នះ91ចាញ់18ស្មើ4និងផ្ដួលដែរគូសន្លប់52ដងមកពីក្លឹបប្រដាល់បាក់សីស្លាប់ដែកស្រុកកំណើតបាទដូចលោកអ្នកបានជ្រាបហើយគឺគាត់នៅក្បែរសង្វៀនតែម្ដងមកនៅរាជធានីភ្នំពេញនៅខណ្ឌឫស្សីកែវនេះហើយមុននេះគឺការដល់ផ្ទះបាទឥឡូវនេះ2023នេះម្ចាស់ស៊ីហ្គេមទៀតបាទយើងក៏មានការរៀបចំហើយនៅទីលានប្រកួតមានស្តាតនេះណាបាទជាពិសេសបាទយើងឃើញហើយពួកកីឡាករថាមកដល់នេះចូលយើងបាត់កន្លែងស្អាតណាស់ដល់ហែទឹកអីស្អាតអត់មែនតើបាទឥឡូវនេះយើងមើលលោកសង្វៀនវិញម្ដងថាស៊ីណូស៊ូគីអាចតុបជាមួយនឹងសួនចាន់នីបាន5ទឹកទេបាទតែស៊ីណូស៊ូគីមិននិយាយទៅមើលឡង់គាត់ញាប់បាទគាត់ជួយចិត្តវាយញាប់បាទហើយសុទ្ធបន្ទីវើលវើលមួយមួយចូលមកកាប់យកមកកាប់យកដល់មកតែទោះបីជាយ៉ាងណាក៏ដោយមើលទៅគាត់អត់ស្គាល់ខ្លាចជូនចាន់នីយើងទេបាទអត់ខ្លាចមានអីទៅខ្លាចបំដែរស្គាល់នេះផងបាទដែរស្គាល់នេះផងតែអត់ណាក៏ប្រមូលតថៃទៅប្រយ័ត្នកែងបាទអ្នកផ្ដាល់ស្បៃវិញនេះផងបាទបាទមើលតែសាក់លើទ្រូងគាត់ដឹងហើយមានពីរប្រភេទណាលោកលោកយ៉ាងម៉ៅបាទអ្នកដឹកនាំមានពីរទី1និយាយខាត់និយាយចំណាញ់បាទនិយាយថាគេខ្លាំងជាងកូនសើបាក់បាក់អត់ហ៊ានវាយទេអញ្ចឹងមានថាអត់ណាអត់ណាអូអត់ឯអត់ណាអត់ណាយ៉ាងច្រើនវាយជាងបាយពីបេស្នេយើងវាយពីបាយច្រើនស្នេណាបាទភាពជាអ្នកដឹកនាំត្រូវតែមានការឆ្លៀសវៃក្នុងការរៀបចំនិងរក្សានៅអាថាតបតែអារម្មណ៍របស់កីឡាករឥឡូវនេះឃើញថាទឹកទី1នេះនៅលក្ខណៈស្ៀបតុងដល់ហើយទាំងកីឡាករជប៉ុននិងកីឡាករកម្ពុជាបាទជួនចាន់នីចាន់នីគាត់ឲ្យជប៉ុនចាញ់ច្រើនមុនបាទឲ្យចាញ់សិនចាប់ក្បាច់គេសិនធ្ងន់អីខ្លះធ្ងន់ដៃឬក៏ធ្ងន់ជើងធម្មតានេះទឹកមួយនេះគ្រប់កីឡាករទាំងអស់ត្រូវតែស្ៀបតុងឲ្យដែរស្គាល់គ្នាទៀតនោះតែមិញប្អូនចាញ់ណាបាទមិញប្អូនចាញ់នៅបន្ទុកពតសបោសំសឹកបានសម្រេចហើយនេះហ៊ីណូស៊ីបាទជួនចាន់នីមើលកាយវិការគាត់ហ្នឹងគាត់ពឹកហាត់ដល់ដល់អូបាទបាទបាទពេលទេបាទតាយើងទទួលស្គាល់ថាភាពជាអាជីពរបស់យើងនៅមិនទាន់មានកដកកម្រិតទេបាទហើយចាប់ដើមរត់មកជើងមកជើងមកកាត់គេហៅកាត់គម្រាមបាទកាត់គម្រាមបាទហ៊ីណូស៊ូគីឯងចូលប្រទេសផ្ដាសប្រយ័ត្នណានេះគឺជាភាសាប្រដាល់បាទយើងសម្រាប់មកទឹកសិនមកសម្រាប់2នាទីសិនដើម្បីចាំជួបគ្នានៅទឹកក្រោយព្រោះទឹកនេះបានតែស្ទាបស្ទើរតែគាត់ឃើញតែនេះណាបាទជាស្រ័យបាទកុំយកច្រឡំតាមអីគាត់ថាគេហៅខ្លែមនិយាយលេងតិចតួចទេបាទឥឡូវមើលលើសង្វៀនបាទឧបត្ថម្ភផ្ដាច់មុខដោយ ISI Palm
បាទ ISI ផានជាអ្វីទៅបាទ ISI ផានមកជាផលិតផលសង្កសីពណ៌ជាប់លេខ1ផលិតដល់បច្ចេកវិទ្យាទំនើបជប៉ុនអូស្ត្រាលីពាសទៅដោយបាទភ្នាក់អលុយមីញ៉ូមប្រាស់ការពារកាំរស្មី UV ព្រះអាទិត្យបាន 100% ហើយនឹងបាទពាសទៅដោយឆ្នាំពណ៌ជាប់លេខ1ផងដែរអ្វីដែលពិសេសនោះក្រុមហ៊ុន ISI Steel ធានាជូនអតិថិជនទាំងអស់រយៈពេល10ឆ្នាំដោយបើសិនជាមានច្រេះនឹងធ្លុះបាទនេះគឺជាបាទគុណបាទបាត់របស់ ISI ផលិតផលគ្រាន់តែចេញមកគឺបងប្អូនគ្រាន់តែស្ដាប់ទៅគាំទ្រជឿជាក់តែម្ដងបាទអូយឥឡូវនេះលោកសង្វៀនក៏មិនទាន់ទេអូបាត់កាយស្ដាប់មួយដែរទួនចាន់នេះបែក1បែកលេងលេងក្រោមគៀមអាទួនចាន់នេះហាក់មិនដូចជាអារ៉ាចាប់បានចាប់ចំណុចបានតិចតិចមួយភី3បាទមានកែងមានជង្គង់បងពូឥឡូវសុនតានេះមានព្រៀបស្រាប់ហើយរឿងកពស់បាទអញ្ចឹងគាត់ធ្លាប់ជួបតែអ្នកទៀមទៀមតែអត់ដែរមានជួបអ្នកពស់ជាងគាត់ទេមួយភី3 1.8 ដល់អូយបាក់ជើងជង្គង់មុខបាទនេះហៅលបកតាជន់ឯសៃទល់ភ្នំបាទមួយជើងនេះបាទធ្វើឲ្យអ៊ីណូស៊ូគីសើតែបាត់បង់ស្មារតីបាទកាយអូយមានតបតមកវិញដែរណាមួយមួយណាកុំទាន់ផ្លកុំទាន់ណាសបាយភ្លេចខ្លួនខ្លួនយ៉ាងនេះក៏បាយតាមទំនងដដែលទៅបាទចាត់ទុកវាដូចហៅថាបង្រៀនហ៊ីណូស៊ូគីផងបាទគាត់ស្គាល់នេះក្បាច់គុនខ្មែរបានយូរតិចបងឡាយយើងមើលថាម្ដងទឹកពីរនេះយើងអាចដូចជាមានព្រៀបជាងច្រើនតែយើងនៅមានមិនទាន់ណា 100% ទេព្រោះកដាប់ដៃហ៊ីណូស៊ូគីក៏បានមកដែរណាបាទគាត់ស្ទើរដៃរៀងកុញជាងហ្នឹងគាត់ចាញ់ព្រៀបដាប់ចម្ងាយទេកពស់ទេប៉ុន្តែកម្លាំងក៏មិនចាញ់ទេចឹងវាយប្រយោលយកពិន្ទុសិនមកបាទក៏មិនទាន់ផ្ដេះផ្ដាស់គៀកប្រយ័ត្នព្រោះហ៊ីណូស៊ូគីនៅមានកម្លាំងនៅឡើយចាប់កែងជង្គង់ហ៊ីណូស៊ូគីក៏ចាញ់ដែរណាបាទមានជង្គង់មួយស្អិតបោះគាត់ដែរពីរជង្គង់អូយទួនចាន់នេះអាបៃអូយអូអូអូយអូរកវិញអាបៃក៏អាចកើតឡើងបានដែរបាទកៀងហើយបាត់កៀងហ៊ីណូស៊ូគីពួរទឹកនឹងកៀងអូយហេងវិញបាទឥឡូវនេះយើងត្រូវតែតាមមកវិញអត់ចូលហើយហ៊ីណូស៊ូគីបានចិត្តហើយពេលដែលវាយសួតចាគីរាប់ហើយទឹកពីរនេះទឹកចិត្តវិញហ្នឹងអត់រាប់វិញហ្នឹងគប់ជាយាមតោចាបាទខ្លៃជាមួយហ៊ីណូស៊ូគីតាត់ធាក់ហេតុអីធ្វើមិនបានគេចូលទៀតហើយហ៊ីណូស៊ូគីកែងបេះផងទៅវិញសួនចាន់នេះហើយហើយកែងស្ដាំដូចជាចាញ់កម្លាំងហ៊ីណូស៊ូគីបាទចង់ចាញ់កម្លាំងបាទហាក់មិនដូចជានៅខោថាខ្វះចន្លោះសួនចាន់នេះបើសិនជាយើងចាញ់កម្លាំងអោបឲ្យជាប់កុំឲ្យឃ្លាតបាទហើយបើចង្អាយឲ្យផុតបាទធាក់ជើងទៀតហើយទៀតហើយឆ្វេងហ៊ីណូស៊ូគីដេញហើយពេលនេះបានចិត្តកែងអត់ចូលទេកែងខូនអូយអូនទៅហើយកែងនេះទៅហើយទៅអស់ហើយរាប់ម្ដងទៀតហ៊ីណូស៊ូគីបែកពេញមុខហើយបាទតែសួនចាន់នេះហាក់បីដូចជាចាញ់កម្លាំងហ៊ីណូស៊ូគីអស់ហើយហ្មងតែហ៊ីណូស៊ូគីនេះបែកហូឈាមលលាក់ទៅហើយបាទមួយរឿងមួយទៀតសួនចាន់នេះខ្លាចឈាមហ៎អូបាទមកជើងគេហើយហើយមកយកតែ
ញ់ស្រ័យចង្គង់ក៏បានដែរឥឡូវនេះចូលទឹកពួនហើយថយថយថយទៀតបាទថយទៀតថយធាក់ថយធាក់សំសាគុណជប៉ុនគាត់អត់អស់កម្លាំងកម្លាំងអត់ហើយឈាមពោច្រើនណាស់ធូរមែនមែនបាទគេហៅថាច្រើនយ៉ាងណាក៏ដោយអាសាមរៃណាគាត់មានគេហៅថាឈាមពោរបស់គាត់គឺអ្នកទូស្លាប់ណាអេអូយឥឡូវនេះមិនគុណថៃបឆោតជប៉ុនគុណជប៉ុនបឆោតវិញកុំឲ្យចូលគៀកមើលបាយបានទេដូចនេះគាត់ចុះប្រកាយបត់បាទហើយបន្តរេងហើយតល់ហ្នឹងហើយអ្វីដែលល្អចំណុចអគឺកន្លែងហ្នឹងគាត់ចាំនេះធ្វើបានល្អហើយតែចាំមើលកម្លាំងរបស់សូតនេះគាត់ចោលភីណូសុគិដើរចូលទាំងឈាមហូរដាក់ពេញមុខបាទនេះបាទអូយអូយមានកាយបោបត់តាមតំណើចូលគៀតបាច់ជនបរានខ្មែរចូលគៀកមានគៀកចូលបាទប្រយោលមានប្រយោលអូយធ្វើបានល្អបាទពេលដែលអោបគឺអោបឲ្យជាប់បាទកុំលែងអែបាទថាទៅអ្នកទស្សនាច្រើនស្រួលជាងអ្នកប្រកួតបាទអូខេប៉ាត់ប្រះហើយប៉ាត់ប្រះហើយដល់ចូលទាំងប៉ាត់ប្រះលើកឃុំចោលអត់ទម្លាក់ទេបាទទោះយ៉ាងនេះទម្លាក់ឃុំចោលហើយយើងនេះអស់អាលីងបាទអស់អាលីងអស់អាលីងកាយប៉ាត់មិនបានផលទេទោះយ៉ាងនេះកាយបុកទៅចូលមកទលុះកំផែងរបស់ស៊ីណូសុគីបានណាដល់ចូលទៀតហើយបាត់ក្រោមរបស់ស៊ីណូសុគីកាយបុកអុយបលៃបាទស្គាល់ដល់សូចនេះអស់លេងហ្មងមកនៅសល់តែទឹកចិត្តទេកម្លាំងអស់ហើយលើកដៃលើកចង់រួយហើយតែនោះបាទសាមរៃដែលនៃសាគុរៈនោះក៏បាទអាសាមែនតើមកហើយជួយដល់ស្ដាំតែពួតចនេះចាប់ដើមហើយអស់លេងយ៉ាងណាធ្វើមិនចេះរាប់ជាលើកទី2បាទរត់ជាលើកនេះទី1ក្នុងទឹកទី4បាទក្នុងមករាប់3ដងហើយដងហើយគេថាហាត់មិនដល់យូយូស្ទើកម្លាំងបន្តិចអូយមិនមែនអល់កោជាក់ថ្មិញកោទៀតបាទលៀងថ្មិញទេសិនបាទមិនដើរវាយគេប៉ះអ្នកខ្លាំងដល់ប៉ះអ្នកខ្លាំងអញ្ចឹងហ៎បាទគេហៅថានេះសង្ស័យសួរចានេះហាត់អត់បានពេញលោកចាំណាបាទបើគាត់ហាត់ដល់មិនមែនអញ្ចឹងទេនេះគេហៅថាផ្លិចខ្លួនធ្លាប់តែវាយគេបាទសូមបញ្ជាក់ផងដែរថាគូនេះគឺជក់ចិត្តមែនតែនតែដោយសារតែស្ទើរកម្លាំងបាទបញ្ហាមិនធ្វើឲ្យសុខភាពមិនស្រួលបាទដូច្នេះបង្គោលក្រហមបានបោះបង់ការប្រកួតនៅពេលដែលគោះជួងបញ្ចប់ទឹកទី4ដោយសុំមិនបន្តការប្រកួតទៀតបានដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវស៊ីនូសុគី